កូនខ្មែរទាំង5រូបនេះកំពុងអង្គុយចាំ check in។ យើងមានអីវ៉ាន់យើងអាចខុកនៅខាងក្រៅ។ រៀបចំខ្លួនទៅបំពេញបេសកកម្មនៅសិង្ហបុរីនិងម៉ាឡេ។ ខ្ញុំឃើញគេថតពលានខ្មែរថ្ងៃមុនណាអត់សូវមានភ្ញៀវទេបងបងមកមើលផ្ទាល់បានយើង check out ទៅសិង្ហបុរីជួបគ្នានៅសិង្ហបុរីអត់នោះមិនបានទេបងបងបើសិនជាភ្លៀងខ្លាំងអញ្ចឹងយន្តហោះយើងអាចនឹង delay។ ក្រោយមកទេក៏រាំងហើយយន្តហោះយើងបានមកដល់លើនេះខ្ញុំជិះ Singapore Airlines ហ៎ប្លែកដែរមានទទួលឲ្យមើលមានកាស free ឲ្យទៀតហើយមានម្ហូបញ៉ាំដូចជា pasta cake ហើយនិងនំប៉័ងហើយគេមាន milk ហើយនិង juice ទៀតគ្រាន់តែឡើងផុតពីដីភ្លាមមកថ្ងៃរះឡើងខ្លាំងមើលទម្ងន់ខ្ញុំមកដឹងហើយ flight ជិត2ម៉ោងក៏បានមកដល់សិង្ហបុរីបើមានបំណងមកយូរអញ្ចឹងគាត់ទៅដាក់វលីធំមកទីក្រុងគេ clean ហើយម្នាក់ម្នាក់រស់នៅក្នុងផ្ទះរបស់រដ្ឋាភិបាលតួអីវ៉ាន់ហើយពួកខ្ញុំនាំគ្នាទៅ Our Tampines Hub ខាងក្នុងរបស់គេគឺបែបហ្នឹងពួកខ្ញុំដើរនៅនឹងបានយូរណាហើយកន្លែងហ្នឹងជាប្រភេទក្លឹបហាត់ប្រាណមានគ្រប់កីឡានិយាយទៅប្រជាជនរបស់គេគឺស្រឡាញ់សុខភាពខ្លាំងរដ្ឋាភិបាលណាបានផ្ដល់នាឡិកាសុខភាពមួយឲ្យប្រជាជនដែលមានអាយុចាប់ពី60ឆ្នាំឡើងទៅហើយបើដើរបាន30នាទីទទួលបានលុយ5ដុល្លារហើយអានេះគឺជាប្រភេទវីឡាឬក៏ office ខ្ញុំគិតថាបើសិនជាវីឡាវិញណាតើតើអ្នកមានខ្លាំងណាមិនគាត់មានវីឡាផ្ទាល់ខ្លួនចង់ព្រោះម្នាក់ម្នាក់រស់នៅក្នុងផ្ទះរបស់រដ្ឋាភិបាល98%ហើយពួកខ្ញុំឡើងមកលើកនេះគឺមានគោលបំណងក្នុងការនាំប្រជាជនខ្មែរទៅឲ្យគេស្គាល់ហើយ exchange program ដែរមិនមានតែយើងទេគឺ13ប្រទេសអញ្ចឹងមិនទៅដើរលេងឯងការរៀបចំខ្លួនគឺត្រូវតែសមរម្យនៅនេះគេចាយលុយសិង្ហបុរីដុល្លារសិង្ហបុរីអញ្ចឹងប្រហែលជា3000រៀលខ្មែរ1ដុល្លារអញ្ចឹងខ្ញុំ order បបរ scallop មួយចានតម្លៃ7រៀលកន្លះពេលដែលយើងទៅយកទៅយកខ្លួនឯងហើយញ៉ាំអស់ត្រូវសម្អាតហើយយកទៅទុកឲ្យគេវិញនៅនេះអត់សូវប្រើមនុស្សទេព្រោះប្រជាជនគេតិចមធ្យោបាយធ្វើដំណើរមានអាតេះភ្លើងហើយនិងឡានក្រុងរថភ្លើងមានរថនៅក្រោមដីអញ្ចឹងក៏ដែរយើងបន្តគឺទៅ Marina Bay កន្លែងដែលល្បីជាងគេនៅសិង្ហបុរីអាជារថភ្លើងមិននៅក្រោមដីណាឥឡូវយើងបានមកដល់ Super Tree កន្លែងហ្នឹងខ្ញុំគិតថាត្រូវមួយពេលល្ងាចច្រើនជាងដោយសារគេបើកភ្លើងស្អាតណាហើយយើងមកថ្ងៃក្តៅតែពួកយើងអត់បានឡើងទៅអាគារហ្នឹងឯងចូល Flower Dome វិញ Flower Dome ហ្នឹងគេឆាយសំបុត្របើតាមខ្ញុំចាំដូចជា24ដុល្លារយើងថ្លៃគួរសមដែរប៉ុន្តែនៅក្នុងហ្នឹង heaven ស្អាតខ្លាំងអាគឺជាឋានសួគ៌ការនៅហ្នឹងមានរាប់លានប្រភេទអ្នកទាំងអស់គ្នាដោយសារតែរាជរដ្ឋាភិបាលគេហ្នឹងប្រមូលទិញពីតាមប្រទេសផ្សេងផ្សេងៗគ្នាសូម្បីផ្កាខ្មែរយើងក៏មានដែរប្រទេសខ្លះយើងអត់ដែលធ្លាប់ឃើញទេទៅដល់ហ្នឹងប្លែកភ្នែកហ្មងវាដុះលើថ្មមិញពោថាក្តៅឯនៅក្នុងដូមហ្នឹងចង់ល្ងាត្រជាក់ហ្មងអាហ្នឹងបំពង់អស័យប៉ុន្តែគេយកទៅរៀបធ្វើម៉ូតជាមួយខ្ញុំដើរមកគ្នាវិញ មិញយើងចូល Flower Dome ប្រហែលជា2ម៉ោងអីហ៎ប៉ុន្តែខ្ញុំអត់សូវបានថតច្រើនទេយើងចេញមកក្រៅដើម្បីមើលអនុស្សាវរីយ៍វត្ថុអនុស្សាវរីយ៍គេតម្លៃរៀងថ្លៃគួរសមណាបងបងធម្មតានឹងសម្បូរភ្ញៀវអន្តរជាតិគាត់មកលេងអញ្ចឹង keychain នេះមួយ14ដុល្លារសិង្ហបុរីព្រោះស្រុកហ្នឹងផ្កាអ័រគីដេតំណាងកម្មវិធីចូលអាគារ Marina Bay ហ្នឹងហើយអូស្អាតតែពួកខ្ញុំបានឈប់ក្នុងទេថតទៅពីក្រៅទេសភាពពេលល្ងាចហ្នឹងនេះតែដល់បើកភ្លើងផងណាពេលពលឺថ្ងៃចាំងមកតិចតិចអីអាគារជ្រុងច្រាងនៅហ្នឹងគឺជាបណ្ដុំប្លុកហ្នឹងគឺជាបណ្ដុំអាគារទាំងអស់ហើយ Merlion អូស្ដាយខ្ញុំបានថតមួយ Merlion ទេមនុស្សច្រើនពេកមើលបានតែអីទេបានថតវីដេអូដែរថាអូឃើញគេចូលចាំនៅហ្នឹងណាហើយពួកខ្ញុំក៏អង្គុយមើលតន្ត្រីរហូតដល់ល្ងាចពឹបអញ្ចឹងពេលល្ងាចMerlion ដាក់သမៀងនៅមាត់ទឹក Had a very mad affair. ថ្ងៃស្អែកចូលមកដល់អញ្ចឹងនៅនេះមានមាន China Town China Town នេះបានធូរថ្លៃដែរប៉ុន្តែខ្ញុំមានពេលតែ5នាទី shopping ចង់បានទិញអីទេឃើញ train មិញ12ដុល្លារនេះនំប៉័ងអី1ដុល្លារ2ដុល្លារអីក៏មានដែរមិនថ្លៃទាំងអស់ទេឲ្យតែយើងទៅត្រូវកន្លែងកុំចូល mall រហូតណាពេល breakfast ហើយពួកយើងក៏ check out ពីសិង្ហបុរីទៅខាងម៉ាឡេវិញព្រោះយើងមានថ្នាក់រៀននៅម៉ាឡេចំនួន5ថ្ងៃចង់ផឹកឡើងចូលរៀនអូទេសភាពនៅហ្នឹងណាម៉ោង7មិនតាន់ភ្លឺសុពួកទេហើយចូលអាប់ទៀតហើយអត់សូវទៅចាក់បានទេប៉ុន្តែអាប់កន្លែងយើងរៀនហ្នឹងជាក្រុងដែរទេចង់អត់បាននៅលើទីខ្ពស់ទេគ្រាន់តែវា peaceful ចឹងល្ងាចឡើងយើងមកញ៉ាំអីនៅតាម street food គេមកគេតំណតំណមានបុកល្ហុងដែរអ្នកទាំងអស់គ្នាហើយនេះមេខ្ញុំបងខ្ញុំឯងក៏កំងជើងជ្រូក Oh my god អានេះគេដាក់តម្លៃខ្ញុំភ្លេចតម្លៃបុកល្ហុងនៅនឹងបាត់ហើយតែឆ្ងាញ់OK បន្ទាប់ពីយើងរៀនចប់5ថ្ងៃហើយគេបានបដូរបរិយាកាសឲ្យយើងមកនៅជាលក្ខណៈ home stay ដើម្បីយើងមាន group talk យើងមាន team ណាមានចម្រុះជាតិសាសន៍ចឹងទៅមកបន្ទប់មកផ្ទះហ្នឹងគេដាក់3បន្ទប់មាន3ជនជាតិគេក៏បន្ទប់ជាប្រភេទ self check in ទៀតមិនដឹងត្រូវចាំ ឥឡូវនេះយើងបានចូលហើយ ទៅដល់កន្លែងគេមិនបានចំណាយណាល្ងាចឡើងគឺយើងចេញទៅ mall តើនៅនឹងព្រោះយើងមកជាលក្ខណៈបេសកកម្ម ចឹងអូនៅខាងក្នុងនោះមានឆ្មា so cute mall គេឈ្មោះ Paradise ពួកខ្ញុំគេងនៅចិត្តនឹងឯង Hi cutie. បើ game គេវិញមានច្រើនណាស់ហើយអានេះយូរពីខ្ពស់ខ្ញុំគិតថាប្រហែលជា6ម៉ែត្រខ្ពស់ខ្លាំងណាពួកខ្ញុំថតទៅឡើងសលំទៅក្រោមពួកយើងក៏ទៅញ៉ាំអីនៅហាងមួយហ្នឹងហាងហ្នឹងគេដាក់ត្រីហ្នឹងមិនតាំងលេងទេណាតាំងសម្រាប់ធ្វើម្ហូបអីយើងឃើញថារបស់គេស្រស់ដល់ពេលត្រូវមកសិង្ហបុរីវិញតិចទៀតដល់វគ្គទៅចាក់ដៃចាក់ជើងហើយសាលរបស់យើងធំណាស់68តុកតាមខ្ញុំ That Cambodia also invited for this ceremony, 75th anniversary of Cambodia! មានសកម្មភាពជាច្រើនដែលពួកយើងបានធ្វើប៉ុន្តែអត់ហ៊ានថតព្រោះជា policy របស់គេជាចុងក្រោយបេសកកម្មរបស់យើងក៏បានជោគជ័យយ៉ាងរលូនមិនមែនជាលក្ខណៈប្រកួតប្រជែងអីទេប៉ុន្តែប្រទេសខ្មែរយើងពិតជាបានបង្ហាញពីវប្បធម៌របស់យើងទៅកាន់ស្រុកគេពួកខ្ញុំត្រៀមទៅខ្មែរវិញយើងជិះ Sky Train ទៅ visit T1 Terminal 1 Sky Train ហ្នឹងយឺតជាងគេណាក្នុងចំណោមរថភ្លើងដែលខ្ញុំបានជិះកន្លងមកហើយនេះជាទឹកធ្លាក់ដែលឈ្មោះ UL Bloom ស្អាតជាងគេហើយក៏ល្បីជាងគេនៅក្នុងពលានដែរគេថាបើសិនជាយើងមកដល់សិង្ហបុរីហើយយើងអត់បាន visit កន្លែងហ្នឹង it's nothing ហើយពលានគេមាន food area មាន playground មានសួនមានអីពេញហ្នឹងហ្មងអញ្ចឹងនេះពួកខ្ញុំមកញ៉ាំអីនៅខាងក្រៅមនុស្សតត្រង់ជួទិញ And the food, you can see the price there. If beef soup for $12, Singapore. He got a steak. He got a noodle beef. He got sachiro. Vlog យើងមានតែប៉ុណ្្នឹងអរគុណបងបងសម្រាប់ការទស្សនាដល់ចប់ជម្រាបលា។